Hello សួស្តីអ្នកគ្នាហ្នឹងហើយថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីរបៀបដាក់ setting ដើម្បីកុំឲ្យភ្នែកអ្នកគ្នាអ្នកគ្នាគេភ្នែកអត់ឃើញអត់ឃើញអីទេភ្នែកខ្លាំងវាអត់ឃើញផ្ទះទេនេះពេលដែលយើងចូលកែងទៅយើងពិបាកកាត់គ្នាហើយថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីរបៀបធ្វើឲ្យស្រួលលេខខប់សេរីរីរីហ្នឹងហើយយើងចុច S មកដើម្បីបើក map ហើយយើងចូល setting ហើយចូល graphic ហើយយើងចុចមកហ្នឹងនេះកន្លែងនេះអូ scroll ទៅក្រោមនេះកន្លែងនេះនេះ ready នេះកន្លែងហ្នឹង packet ហ្នឹងយើងចុចបើកកប់មកឃើញធម្មតាវិញហើយវាយើងបើកទៅដល់កប់ទៀតគឺ smooth អែមនៅក្នុងនេះអានេះវាដាក់ very high ព្រោះហ្នឹងអក្សរមើលថាពួកអានេះធម្មតាចឹងទៅយើងដាក់ normal តែអានេះសម្ោយើងបិទមកហើយ normal យើងបិទយើងយើងដាក់ធម្មតាបណ្ដោយហើយយើងទៅយើងលេង smooth ហ្នឹងមើលទៅនេះបាត់ហ្នឹងកាត់អល់បណ្ដោយទេហ្នឹងហើយហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ។